អាផាខានវយវីដេអូមួយរយៈមានលកផាអត់ណាដៃចេះជិះម៉ូតូមួយថ្ងៃឡើងឆ្លង3ខែសំខាន់មួយថ្ងៃឡើងទៀតឡើងជិះឡើងក្រុងទៀតហើយពីណាមិនពុលពុលឡើងក្រុងឡើងបែកទឹកប្រមាថប្រោយសំបីកំពង់វយក៏កំពុងស្តែដែរឆ្ងល់ថាអាផាដាំពោតផ្អែមហើយនឹងមេឡុនសុកសុកមិនបញ្ចេញរូបផ្កាណាទេទេនេះមានដាំផ្កាមែនអត់ទេបងប្អូននេះគឺជារោងដំណាំផ្ការុក្ខជាតិតូចៗបងប្អូនគឺស្អាតស្អាតខ្លាំងមែនតើហើយនៅសាកលវិទ្យាល័យជាតិជាស៊ីមចៃមាគឺដាំជាលក្ខណៈជាលិកាវប្បកម្មពុកម៉ែបងប្អូនប្រហែលជាមានអ្នកស្គាល់តិចខ្លាំងមែនតើថាជាលិកាវប្បកម្មនឹងអីគេមិនតែខ្ញុំអត់ចង់និយាយវែងឆ្ងាយទេដឹងថានៅសាកលវិទ្យាល័យមានការស្អាតស្អាតអញ្ចឹងច្រើនពិសេសបងបងដែរធ្វើការនៅ office គឺត្រូវហ្មងគឺទិញផ្កាដាក់នៅក្នុង office គឺស្អាតហើយជំនួយដល់សុខភាពទៀតព្រោះវាបញ្ចេញអុកស៊ីសែនល្អហើយខាងសាលាគឺមានស្តុកច្រើនខ្លាំងមែនតើហើយផ្កាមានច្រើនប្រភេទខ្លាំងមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាអាចតាក់ទងទៅគាត់បានព្រោះគាត់នៅមានស្តុកលក់ច្រើនទៀតសំខាន់ពេលបានចូលអត់ឲ្យខាទេគឺសុំពីធហ្មងអរគុណអ្នកឲ្យខ្លាំងមែនតើមិនមែនមានតែប៉ុណ្្នឹងឯងបងប្អូនកន្លែងពិសោធន៍ជាលិកាវប្បកម្មគឺមានតំណាំច្រើនទៀតអាចដាំនៅចំការដូចជាចេកបងលឿងហើយនិងកវ៉ាញជាដើមហើយបងប្អូនទាំងអស់គ្នាបើសិនជាមានតម្រូវការតំណាំទាំងអស់នោះឬក៏តំណាំផ្សេងទៀតបងប្អូនអាចតាក់ទងទៅខាងសាលាបានអរគុណជម្រាបលា bye bye.